បាទពុកម៉ែបងប្អូនបាទលំដាប់ត្រូអ៊ូប៉ុននេះល្មមលេងពុកម៉ែបងប្អូនបាទគឺมันអឺប៉និតពេកมันធម្មតាពេកល្មមពុកម៉ែបងប្អូនបាទຂະຫນាតកណ្ដាលរបស់យើងនេះគឺស្អាតបាទសាច់ឈើធ្នង់បាទនេះសាច់ឈើធ្នង់រាងក្រហមបាទបើសាច់ឈើឆ្លិចរាងខ្មៅបាទនេះពុកម៉ែបងប្អូនបាទគឺជំរើសទឹកដៃគុណភាពបាទទាំងសាច់ឈើក៏ដូចជាគុណភាពសំឡេងជូនពុកម៉ែបងប្អូនបាទបាទត្រូអ៊ូសំខាន់គឺត្រឡោកបាទ យើងរើសត្រឡោកត្រូវគឺលឺពីរោះបាទពុកម៉ែបងប្អូនចង់ស្ដាប់សំឡេងអាចចូលស្ដាប់នៅក្នុង page YouTube TikTok ខ្ញុំបាទបានបាទនេះពុកម៉ែបងប្អូនបាទដាស់ស្បែកស្អាតមែនទែនបាទអស់ទោះបាទអញ្ចឹងពុកម៉ែបងប្អូនដែលត្រូវការបាទត្រូអ៊ូតម្លៃធូរបាទគុណភាពល្អល្មមលេងបាទมันសាមញ្ញពេកបាទมันប្រណិតពេកតម្លៃសមរម្យបាទអាចកំង បែបនេះបានបាទសូមអរគុណ។